បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel 24លក់ទិញឡានបាទថ្ងៃនេះមានឡានសាំយ៉ុងមួយគ្រឿងបាទស៊េរីឆ្នាំ99 Super 12កៅអីពណ៌សសិនមួយគ្រឿងដែលមានស្លាកលេខភ្នំពេញ PS 4847បាទមកធ្វើការផ្សាយលក់ជូនដល់ពុកម៉ែបងប្អូនអ៊ំប្រុសអ៊ំស្រីលោកយាយលោកតាដែលនៅទីបណ្ណាខេត្តជិតឆ្ងាយដែលកំពុងតែស្វែងរកប្រភេទឡានសាំយ៉ុងយកទៅដឹកអីវ៉ាន់ដឹកទំនិញឬក៏ដឹកភ្ញៀវបាទដើម្បីឲ្យបងប្អូនងាយស្រួលក្នុងការស្វែងរកមើលឡានបងប្អូនអាចធ្វើការតាមដានមើលជាមួយនឹងខ្ញុំបាទផ្ទាល់បើសិនជាមើលឲ្យមានចំណាប់អារម្មណ៍ជាមួយឡានសាំយ៉ុងស៊េរី99 Super 12កៅអីមួយគ្រឿងនេះសូមបងប្អូនមកមើលផ្ទាល់បន្ថែមទៀតដែលមានទីតាំងនៅទីក្រុងភ្នំពេញលេខទូរស័ព្ទនិងតម្លៃខ្ញុំបាទនឹងដាក់នៅក្រោមនៃចំណងជើងវីដេអូនេះហើយបាទប្រភេទឡានស្អាត Super ឆ្នាំ99 12កៅអីពណ៌សស៊ីនបាទមេម៉ាស៊ីននៅអែមបាទចឹងបងប្អូនអាចយកទៅប្រើងាយស្រួលបាទតម្លៃធូរថ្លៃបាទបើសិនជាបងប្អូនមានចំណាប់អារម្មណ៍សូមរត់ខលមកលេខទូរស័ព្ទដែលខ្ញុំបាទដាក់នៅខាងក្រោមនៃចំណងជើងវីដេអូនេះហើយបាទកុំភ្លេច Subscribe Channel អ្នកមួយផងបងប្អូនទាំងគ្នាដើម្បីទទួលបានព័ត៌មានល្អៗពីការលក់ឡានជាមួយនឹង Channel របស់ខ្ញុំបាទផ្ទាល់បាទអញ្ចឹងឡាននេះនៅសំណុំស្អាតបាទមេម៉ាស៊ីនអីនៅអែមណាបងប្អូនណាក្នុងក្រៅអីលើក្រោមអីគឺតុបតែងមកស្អាតឯកសារគ្រប់បាទយកទៅគឺប្រើតែម្ដងមិនពិបាករៀបចំតុបតែងឬអីវែងឆ្ងាយទៀតទេបាទអញ្ចឹងអរគុណច្រើនបងប្អូនទាំងគ្នាកុំភ្លេច Subscribe Channel ម្នាក់មួយមកហើយសូមចុចសញ្ញាកណ្ដឹងមួយទៀតដើម្បីនឹងទទួលបានវីដេអូលក់ឡានល្អធូរថ្លៃជាមួយនឹង Channel ខ្ញុំបាទផ្ទាល់បាទឡានស្អាតបាទមេម៉ាស៊ីននៅឯបងប្អូនទាំងគ្នាបាទអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលគាត់តែងតែតាមដានកុំភ្លេច Subscribe Channel ម្នាក់មួយផងបងប្អូនណាបាយបាយ